ជំរាបសួរអ្នកនរគ្នានេះយើងមកអានរឿងកសិករភ្ញាក់ខ្លួនរឿងខ្លីពូព្រីងជាកសិករក្រីក្រម្នាក់នៅក្នុងភូមិដាច់ស្រយាលមួយគាត់ជាបុរសពុះម៉ាយមានកូនពីរនាក់ថ្ងៃមួយគាត់បានឃើញមេសារិកាកែវមួយកំពុងបញ្ចុកចំណីកូននៅលើដើមឈើក្បែរស្រែរបស់គាត់ដោយចង់ឲ្យកូនគាត់បានបរិភោគសាច់សត្វ គាត់បានយកចម្ពាមកៅស៊ូមកបាញ់មេសារិកានោះស្លាប់ទៅ គាត់យកសត្វនោះទៅធ្វើម្ហូបឲ្យកូនទទួលទានក្រោយមកកូនសារិកាយំសោករកមេឥតឈប់ឈរពូព្រីងអាណិតកូនសត្វខ្លាំងណាស់គាត់គិតថាគាត់មិនគួរសម្លាប់មេសារិកានោះសោះ គាត់និងកូនបានឆ្ងាញ់មួយពេលធ្វើឲ្យកូនសារិកាកូនសត្វព្រានប្រាស់មេកំព្រាអស់មួយជីវិត តាំងពីពេលនោះមកពូព្រីងលែងហ៊ានបៀតបៀនជីវិតសត្វតទៅទៀតរៀបលាអ្នកនរគ្នាបើចង់បានវីដេអូថ្មីថ្មីជួយចុច like និង subscribe ខ្ញុំអ្នកមួយផងណាbye bye.